ច្បាស់ហើយណាច្បាស់ហើយពូច្បាស់ខ្ញុំទ្រាំលេងបានទៅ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 ឥឡូវកុំនិយាយច្រើនខ្ញុំអោដៃម្ដងខ្ញុំមកកុំនិយាយអោដៃទៅអោកយមកអោក្បាលមកលេងកវាត់ចោលឲ្យមិនមែនលេងធម្មតាទេអូលេងកវាត់ចោលអីយ៉ាខាច់ម្លេះសប្ដាហ៍នេះហៅមេភូមិមកធ្វើឯកសារលេងលះដល់ផ្ទះតែម្ដងនេះខ្ញុំប្រាប់ឲ្យហើយនេះហ្នឹងខ្ញុំហៅឲ្យម៉ែខ្ញុំណាមកឲ្យលេងឯងហីលើដែរខ្ញុំឲ្យម៉ែឲ្យខ្ញុំមកលេងឯងហីមានតាំងពីមេធំមេធំអីណាណៃណៃមកទាំងអស់ខ្ញុំប្រាប់ឲ្យហើយខ្ញុំមិនយកទេងាត់ហាក់អាប្តីចោលមកសៀតលោកកាយលោកសើចទៀតហើយតើមានរឿងអីបានជាស្ត្រីជាប្រពន្ធចង់លេងគ្នាជាមួយប្តីបែបនេះចង់ទីច្បាស់សូមរងចាំទស្សនាកម្មវិធីល្អមើលល្អសើចដែលមានចាក់ផ្សាយជូនទស្សនានៅរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង12ថ្ងៃត្រង់ម៉ោង 3:50 នាទីនិងម៉ោង 10:10 នាទីយប់តាមរយៈកញ្ចក់ទូរទស្សន៍ PNN តែមួយគត់កម្មវិធីនេះនាំមកជូនដោយបាកាអ្នកទាំងអស់គ្នាគួរពេញដោយធម្មពលបាកាលើសពីភេសជ្ជៈបើកម្លាំងអូឡាតេរសជាតិមួយណាក៏ឆ្ងាញ់អូឡាតេភេសជ្ជៈនៃសម្រស់និងសុខភាព